ែងតាំងអធិការស្រុកកំពង់ត្រឡាចស្ដីទីបន្ទាប់ពីអធិការត្រូវដកបញ្ឈរជើងក្នុងសំណុំរឿងរំលោភសិស្សសាលាដោយអធិការស្រុកកំពង់ត្រឡាចត្រូវបានដកហូតបញ្ឈរជើងដើម្បីធ្វើការស៊ើបអង្កេតក្នុងសំណុំរឿងរំលោភសិស្សសន្តិវៈលើសិស្សស្រីនោះនាព្រឹកថ្ងៃទី23ខែកក្កដានេះស្នងការនគរបាលខេត្តកំពង់ឆ្នាំងបានសម្រេចតែងតាំងអធិការស្ដីទីសម្រាប់ស្រុកកំពង់ត្រឡាចហើយលោកវរៈសណីអាចសុំសុជាតស្នងការរងនគរបាលខេត្តបានឲ្យដឹងថាលោកហ៊ុនវាសនាអធិការនគរបាលចាស់ត្រូវបានដកទៅស្នងការដ្ឋាននគរបាលខេត្តដើម្បីត្រួតពិនិត្យដែលភាសាសាមញ្ញមានន័យថាដកបញ្ឈរជើងហើយបានតែងតាំងលោកមាសសុផិនអធិការរងមកជាអធិការនគរបាលស្ដីទីស្រុកកំពង់ត្រឡាចវិញលោកថាកំហុសរបស់លោកហ៊ុនវាសនាក្នុងកងកម្លាំងនគរបាលជាតិគឺលោកមានកំហុសដោយយកនារីមកដេកនៅកន្លែងធ្វើការឲ្យម៉ូតូនគរបាលទៅនារីនោះជិះដោយដោះស្លាកលេខនគរបាលចេញក្រៅពីនោះមកដល់ពេលនេះគឺសមត្ថកិច្ចផ្នែកស៊ើបអង្កេតបានរកឃើញភស្តុតាងខ្លះៗដែលអាចចោទប្រកាន់ពាក់ព័ន្ធទៅនឹងករណីដែលបានបង្ខំយុវនារីដែលមានវ័យ19ឆ្នាំម្នាក់ដោយបណ្ដឹងនារីរងគ្រោះគូបញ្ជាក់ថាលោកហុលវាសនាអតីតអធិការនគរបាលស្រុកកំពង់ត្រឡាចត្រូវបានសះស្រីអាយុ19ឆ្នាំម្នាក់ដែលត្រូវជាប្អូនធំបណ្ដឹងចោទប្រកាន់ថាបានប្រើកំភ្លើងខ្លីភ្ជង់រួមទាំងធ្វើទរណកម្មហើយបានចាប់រំលោភនាងរហូតបានសម្រេចនៅក្នុងបន្ទប់នៃបរិវេណអធិការដ្ឋាននគរបាលស្រុកកំពង់ត្រឡាចកាលពីថ្ងៃទី11ខែកក្កដាឆ្នាំ2015គួរបញ្ជាក់ថាយោងតាមអង្គហេតុនេះតាមមាត្រា243នៃក្រមប្រំពាត់បើសិនជាតុលាការរកឃើញថាមានពិរុទ្ធភាពគ្រប់គ្រាន់ជនសង្ស័យអាចប្រឈមមុខចំពោះការជាប់ពន្ធនាគាររយៈពេលពី10ទៅ30ឆ្នាំ